ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មាននៅរដ្ឋមូនីកា លោកកឹមសុខាបោះពាក្យឲ្យគណៈបកនយោបាយប្រគល់ប្រជែងគ្នាលើគោលនយោបាយជៀសវាងប្រើពាក្យអសុរោះក្រសួងអប់រំសាងសង់ផ្ទះស្នាក់នៅសម្រាប់គ្រូបង្រៀននៅជនបទលោករដ្ឋមន្ត្រីទេសចរថាបុណ្យទន្លេលើកទី3ជោគជ័យលើពីការរំពឹងទុកមនុស្សស្និទ្ធនឹងពេកាំងឈ្នះឆ្នោតធ្វើជាប្រមុខដឹកនាំថ្មីនៅហុងកុងពិភពលោកបិទភ្លើងមួយម៉ោងដើម្បីបុព្វហេតុបរិស្ថាន លោកហ្វ្រង់ស័រហូឡង់ផ្ដើមទស្សនកិច្ចមួយជុំអាស៊ីអាគ្នេយ៍មុននឹងចាប់អាណត្តិជាប្រធានាធិបតីបារាំងនៅខែឧសភា RFI ប្រមុខរដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនកម្ពុជានាប្រធានអតីតនេះបានជួបសំណេះសំណាលជាមួយនឹងបេក្ខភាពក្រុមប្រឹក្សាគុំសង្កាត់របស់ខ្លួននៅទូទាំងរាជធានីភ្នំពេញនាមជ្ឈមណ្ឌលកោះពេជ្រជាជំនួបធ្វើឡើងមុនពេល2ខែនៃការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ដែលនឹងចូលមកដល់នៅថ្ងៃទី4ខែមិថុនាខាងមុខតែចំពោះអ្នកខ្លាំមើលការអភិវឌ្ឍសង្គមមើលឃើញថាជំនួបនេះទំនងជាស្ដារ
ដែលមានការបញ្ជាឲ្យបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅក្នុងប្រទេសកម្ពុជាអង្គការសង្គមស៊ីវិលបានចាត់ទុកថាអាចបណ្ដាលមកពីអរិយាប័ត្រមន្ត្រីថ្នាក់ក្រោមអេងគីមហុងរីកា លោកសុកអេសាននាយកនាយកពីគណៈបកប្រជាជនកម្ពុជាអះអាងថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គឺជាជំនួបធម្មតាមួយដើម្បីលើកទឹកចិត្តដល់បេក្ខជនដែលឈរឈ្មោះជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាជនកម្ពុជាឲ្យខិតខំបំពេញការងារក្នុងនោះក៏មានដែរការប្រកាសត្រៀមខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកសុកអេសានបានថ្លែងការពីថាជំនួបនៅថ្ងៃទ
បតាមលោកស្រីសានបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាជនកម្ពុជាមានចំនួនជិត 50,000នាក់នៅក្នុងក្របខណ្ឌទូទាំងប្រទេសសូមបញ្ជាក់ថារដ្ឋាភិបាលភ្នំពេញបាននាំឲ្យសំឡេងឆ្នោតគណៈបកប្រជាជនកម្ពុជាធ្លាក់ចុះក្នុងការបោះឆ្នោតជាតិឆ្នាំ2013រហូតដល់ចាញ់គណៈបកសង្គ្រោះជាតិចំនួន2កៅអីខណៈដែលគណៈបកប្រឆាំងទទួលបាន7កៅអីហើយគណៈបកកណ្ដាលអំណាចបាន 5កៅអីការធ្លាក់ចុះនេះត្រូវបានអ្នកវិភា
ពីអង្គការផ្តល់សេវាសាធារណៈរបស់រដ្ឋតែសម្រាប់លោកសុនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមមិនគិតដូច្នេះទេលោកមើលឃើញថាការធ្លាក់ចុះនៅអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក្នុងរាជធានីភ្នំពេញកាលពីឆ្នាំ2013មិនមែនមកពីអរិយាបថអវិជ្ជមានរបស់ក្រុមប្រឹក្សាឃុំសង្កាត់ទាំងស្រុងទេទោះបីជាពួកគាត់ធ្វើការស្នាប់ជាមួយពលរដ្ឋយ៉ាងណាក៏ដោយប៉ុន្តែវាអាចបណ្តាលមកពីការមិនជឿជាក់ទុកដាក់ស្
Look, son Jake, and time town, win a mid rook pip, chicharan pit, then not like an apac and a night toy, John the car control, room in car group grown, tontin tommy chit, man mantram drill, John Lapper Hound, a clung cap, doll, seva satana, room in besides a copy band, then car up room chidam. លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី26ខែមីនានេះបានបោះពាក្យឲ្យគណៈបក្សនយោបាយទាំងអស់ធ្វើការប្រគល់ប្រជែងគ្នាលើគោលនយោបាយនៃគណៈបក្សរៀងៗខ្លួនបើតាមប្រធានគណៈបក្សប្រឆាំងថ្មីរូបនេះការប្រគល់ប្រជែងលើគោលនយោបាយនៃគណៈបក្សនីមួយៗគឺដើម្បីជៀសវាងការវាប្រហារគ្នាដោយពាក្យសម្ដីអសុរោះហើយអ្វីៗគឺទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចវ៉ាសំណាប់រីកា ខណៈដែលយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសាលមណ្ឌលទី2ខែទៀតផងប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានណែនាំទៅដល់សមាជិករបស់លោកឲ្យជៀសវាងការប្រើប្រាស់ពាក្យពេចន៍អសុរោះដែលខ្មែរឬការវាយប្រហារគ្នាដែលបង្កឲ្យមានការឈឺចាប់រវាងគ្នានិងគ្នាជំនួសដោយការប្រគល់ប្រជែងគ្នាបែបប្រទុសរាយបែបនេះប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានអំពាវនាវឲ្យគណៈបកនយោបាយទាំងអស់ធ្វើការប្រគល់ប្រជែងគ្ន
ការលើកឡើងរបស់លោកកឹមសុខាបានធ្វើឡើងដំណងជាសម្ដៅទៅដល់ការចាប់ខ្លួនការចោទប្រកាន់ទៅលើសកម្មជនគណៈបកប្រឆាំងពីសំណាក់រដ្ឋាភិបាលកម្ពុជានាពេលកន្លងមកលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានស្វាគមន៍ចំពោះការលើកឡើងរបស់លោកកឹមសុខាប៉ុន្តែលោកបានរសាសិទ្ធក្នុងការទាមទារឲ្យគណៈបកប្រឆាំងលុបចោលពាក្យស្លោកនោះមិនខុសបំរើបដាក់មិនខុសបំរើរីបើតាមលោកសុកអេសានពាក្យស្លោកនេះនឹងបង្កឲ្យមានការប៉ះ
ដាក់មេឃុំបម្រើរាជសម្រាប់ការឃោសនាបោះឆ្នោតឃុំសង្កាត់ចាប់ពីថ្ងៃទី21ឧសភាដល់ថ្ងៃទី2មិថុនាខាងមុខខណៈដែលគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចក៏បានដាក់ចេញនូវគោលនយោបាយសំខាន់សម្រាប់អភិវឌ្ឍឃុំសង្កាត់ឆ្នាំ2017ដល់ឆ្នាំ2028ចំនួន13ចំណុចនៅក្រោមពាក្យស្លោកចំនួន 55បើតាមលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិការប្រគល់ប្រជែងគ្នាឬគោលនយោបាយនៃគណៈបក្សរៀងៗខ្លួនគឺដើម្បីបានផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនិងប្រទេសជាតិយើងមិនត្រូវប្រគល់ប្រជែងគ្នាលើពាក្យសម្ដីអសុរោះដែលថ្មវិប្រហារឬធ្វើទុកបុកម្នេញបង្កការឈឺចាប់ឲ្យគ្នាទៀតនោះឡើយហើយអ្វីៗគ្រប់យ៉ាងគឺទុកជូនប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ឆ្នោតគឺជាអ្នកសម្រេចនេះបើតាមការថ្លែងរបស់លោកកឹមសុ
ចាប់ពីថ្ងៃទី26ខែមីនានេះសូមបញ្ជាក់ថាយុទ្ធនាការនៃការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងចាប់ពីថ្ងៃទី21ខែមីនាឆ្នាំ2017នេះ ចំណែកលោកខឹមវាសនាប្រធានគណៈបក LDP នៅថ្ងៃអាទិត្យនេះបានថ្លែងថាបើលោកឈ្នះឆ្នោតលោកនឹងធ្វើច្បាប់លុកងារអាដាមលោកជំទាវចោលពីវេទិកាសាធារណៈនៅក្នុងខេត្តបាត់ដំបងលោកបញ្ជាក់ថាការលុកចោលងារឯកឧត្តមលោកជំទាវនេះគឺដើម្បីឲ្យមានភាពស្មើគ្នា កំពុងតែរៀបចំសាងសង់ផ្ទះជាច្រើនខ្នងសម្រាប់គ្រូបង្រៀននៅតាមជនបទស្នាក់នៅលោកអង្គជនាប្រធាននាយកដ្ឋានធានីគុណភាពអប់រំបញ្ជាក់ថាការសាងសង់នេះនឹងជួយលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់គ្រូបង្រៀននៅតំបន់ដាច់ស្រយាលសម្ដៅលើកទឹកចិត្តគ្រូឲ្យទៅបង្រៀនដល់សិស្សានុសិស្សនៅតំបន់ដាច់ស្រយាលសូមរំលឹកជូនថាកាលពីពេលថ្មីៗនេះក្រសួងអប់រំបានធ្វើការសិក្សាមួយវាស់ស្ទង់អំពីសមត្ថភាពរវាងសិស្សនៅជនបទនិង
បាទធៀបនឹងសិស្សនៅទីប្រជុំជនដូច្នេះហើយក្រសួងអប់រំជាជាក់ថាការសម្រេចសាងសង់កន្លែងស្នាក់នៅសម្រាប់គ្រូបង្រៀននៅតំបន់ដាច់ស្រយ៉ាលនេះនឹងក្លាយជាផ្នែកមួយលើកកំពស់គុណភាពអប់រំនៅតំបន់នោះតទៅនេះយើងស្ដាប់ប្រសាសន៍របស់លោកអ៊ុងជិនណាដែលរៀបចំជួយដៃសបពិសី ជាជំនួយនឹងដែលថាជីវភាពហ្នឹងហើយបាទជីវភាពអញ្ចឹងហើយបានគសួងឡើងនឹងពុំដែរជំរុញដល់ប្រដងនំទៅទីហ្នឹងគឺសូមជំរុញឲ្យតម្លើងអ្នកខែហ្នឹងអញ្ចឹងយើងឃើញថាជាផ្លែផ្កាឃើញអ្នកខែគ្រូហ្នឹងគឺឡើងគឺជ្រើនបាទហ្នឹងជាទីតាមសំខាន់មួយលើទឹកចិត្តគ្រូមួយទៀតបើគសួងកំពុងជំរុញតង់តាំងតង់ផ្ទះអ្នកគ្រូឡើងហ្នឹងតាមព័ត៌មានហាញមើលឃើញនៅក្នុងរបាយការណ៍ណាថាមានរាប់រយខ្នងហើយដែលមានសម្
đại quật nặng nơi đôi bị chia resident thọ mà đa muối là quật về được quật từ nâng và miền trung nơi sạt ពិធីបុណ្យទន្លេលើកទី3ដែលរៀបចំធ្វើនៅឯខេត្តស្ទឹងត្រែងរយៈពេល3ខែមកនេះគឺបានទទួលជោគជ័យលើពីការរំពឹងទុកនេះគឺជាការបញ្ជាក់ប្រាប់វិសុបារាំងពីសំណាក់លោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរលោកថ្លែងដែលក្តីរំភើបថាពលរដ្ឋនិងអ្នកទេសចរនៅទីនោះសប្បាយនឹងលេងកំសាន្តព្រមទាំងចែកវិហូបចុកហើយសន្តិសុខសណ្ដាប់ធ្នាប់ក៏ល្អហើយម្ដងមរីកា ជាការសរុបភ្ញៀវទេសចរដែលទៅចូលរួមទស្សនាព្រឹត្តិការណ៍បុណ្យទន្លេក្នុងរយៈពេល3ថ្ងៃនេះគឺមានប្រហែលជាង10ម៉ឺននាក់រដ្ឋមន្ត្រីក្រសួងទេសចរបញ្ជាក់ថានៅថ្ងៃទី1នៃពិធីបុណ្យគឺមានមនុស្សជាង3ម៉ឺននាក់ថ្ងៃទី2ដែលជាថ្ងៃបុណ្យធំលើសពីការស្មានទុកគឺមានជាង5ម៉ឺននាក់ហើយនៅថ្ងៃទី3នេះគឺមិនតិចជាង3ម៉ឺននាក់នោះទេមនុស្សកើនឡើងលើសពីការរំពឹងទុកក៏មានការភ្ញាក់ផ្អើលដែរចំពោះរដ្
ប្រហែលជាមានមនុស្សប្រមាណត្រឹមតែ30,000នាក់ទៅ60,000នាក់ប៉ុណ្ណោះតែលទ្ធផលនេះគឺលើសពីការរំពឹងទុកច្រើនមែនទែនទន្ទឹមនឹងនេះទាំងលោកថោងខុននិងទាំងលោកម៉ានគង់បានគូបញ្ជាក់ថាព្រឹត្តិការណ៍បុណ្យទន្លេបានប្រព្រឹត្តទៅយ៉ាងជោគជ័យដោយរលូនដោយតាមការគ្រោងទុកមានសន្តិសុខមានសុវត្ថិភាពល្អហើយប្រជាពលរដ្ឋសប្បាយរីករាយព្រោះថាមិនដែលមានការរៀបចំពិធីបុណ្យធំដូចនេះពីមុនឡើយម្យ៉ាងវិញទៀតក៏គ្មានករណីចោរ
ដែលដាក់នៅយាមកាមពង្រឹងសន្តិសុខតាមទីតាំងគោលដៅសំខាន់សូមបញ្ជាក់ថាពិធីបុណ្យទន្លេលើកទី3រយៈពេល3ថ្ងៃធ្វើនៅខេត្តស្ទឹងត្រែងចាប់ផ្ដើមឡើងតាំងពីថ្ងៃសុក្ររហូតដល់ថ្ងៃអាទិត្យក្រោមប្រធានបទទន្លេផ្សារភ្ជាប់ប្រជាជនទេសចរវប្បធម៌និងបរិស្ថានមានការប្រគល់មន្ត្រីនិងមានស្តង់តាំងពីពណ៌ជាង 600 កន្លែងដែលប្រជាពលរដ្ឋមូលដ្ឋានសិប្បករខ្នាតតូចបាននាំគ្នាយកផលិតផលក្នុងស្រុករបស់ខ្លួន
ផ្នែកខ្លះគឺមានការចូលរួមប្រកួតជាលក្ខណៈមិត្តភាពរវាងឡាវនិងកម្ពុជាលោកថោងខុននៅក្នុងនាមជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានចុះទៅអង្គុយមើលបាល់ទាត់ដោយផ្ទាល់នៅបានគូបញ្ជាក់ថាកីឡាករខេត្តស្ទឹងត្រែងល្អល្អនៅខាងខ្លាំងដែលគួរតែត្រូវបានលើកទឹកចិត្តបន្តបណ្ដាលបន្ថែមជារួមចំពោះអ្នករៀបចំកម្មវិធីបុណ្យទន្លេឆ្នាំនេះបានទទួលជោគជ័យយ៉ាងល្អហើយបុណ្យទន្លេនៅឆ្នាំក្រោយគឺនឹង
ដែលមានការប្រកាសថាមានភ្លៀងធ្លាក់កក់ខែរីប៉ាយស្ទើរទូទាំងប្រទេសក្នុងកម្រិតពីមធ្យមទៅច្រើនចំណែកនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃបណ្ដាខេត្តនៅតំបន់ខ្ពង់រាបនិងខេត្តសៀមរាបគឺអាចនឹងមានភ្លៀងធ្លាក់ច្រើន នៅក្នុងសប្តាហ៍នេះក៏បានធ្វើបានឲ្យរថយន្តយោធានិងគ្រឿងចាក់វិស្វកម្មចំនួន222គ្រឿងមកឲ្យក្រសួងការពារជាតិខ្មែរហើយនៅខែកក្កដាខាងមុខក្រសួងការពារជាតិក៏បានចង់ត្បូងគ្រោងនឹងធ្វើអំណោយឧបករណ៍សង្គ្រាមបន្ថែមទៀតឲ្យមកកាន់ពូជឲ្យមកកាន់កម្ពុជាទន្ទឹមនឹងនេះលោកទីបាញ់រដ្ឋមន្ត្រីការពារជាតិបញ្ជាក់ថាឧបករណ៍ទាំងនេះគឺដើម្បីថែរក្សាសន្តិសុខសម្រាប់ធ្នាប់របស់ប្រទេសជាតិ ជាប្រដាំព័ត៌មានអន្តរជាតិយ៉ាងអំពីក្រុងហុងកុងដោយការរំពឹងទុកលោកស្រីឡាមការីមនុស្សស្និទ្ធនឹងទីក្រុងប៉េកាំងនៅថ្ងៃអាទិត្យនេះបានឈ្នះឆ្នោតខ្លាចជាប្រមុខដឹកនាំថ្មីនៅក្រុងហុងកុងហុងកុងដែលធ្លាប់ស្ថិតក្រោមការកាន់កាប់របស់អង់គ្លេសជាង100ឆ្នាំត្រូវបានផ្ទេរមកឲ្យចិនគ្រប់គ្រងវិញកាលពី20ឆ្នាំមុនលោកស្រីឡាមការីគឺជាមនុស្សស្រីដំបូងគេដែលចូលដឹកនាំក្បាលម៉ាស៊ីនរដ្ឋាភិបាលហុង
នៅក្នុងចំណោមសម្លេងឆ្នោតសរុប1,194សម្លេងរបស់គណៈកម្មាធិការបោះឆ្នោតជ័យជំនះរបស់លោកស្រីឡែមត្រូវបានគេគន់គូរដឹងរួចជាស្រេចតាំងតាំងពីមុនការបោះឆ្នោតម្ល៉េះនៅក្នុងវ័យ56ឆ្នាំលោកស្រីឡែមការីបានទទួលការគាំទ្រពេញទំហឹងពីទីក្រុងប៉េកាំងដែលតាមពិតទៅគ្រប់គ្រងសម្លេងពីភាគ3នៃគណៈកម្មាធិការបោះឆ្នោតដែលមានសិទ្ធិបោះឆ្នោតជ្រើសរើសប្រមុខដឹកនាំហុងកុង សម្រាប់ក្រុមប្រជាធិបតេយ្យដែលបានបោះឆ្នោតគាំទ្រទាំងស្រុងលោកចនសាំងគូប្រជែងរបស់លោកសៃឡែមហុងកុងគឺនឹងបន្តកាន់កាប់ដោយមនុស្សរបស់ប៉េកាំងជាអតីតអនុប្រមុខដឹកនាំរដ្ឋាភិបាលហុងកុងដែលជាអ្នកមានអំណាចទី2នៅហុងកុងបន្ទាប់ពីលោកលឿងជុនយីងលោកសៃឡែមការីធ្លាប់បានចេញមុខប្រកាសគាំទ្រនយោបាយកំណែទម្រង់របស់ទីក្រុងប៉េកាំងដែលចង់រក្សាអំណាចរបស់ខ្លួននៅក្នុងការជ្រើសរើសប្រមុខដឹកនាំរដ្ឋាភិបាលហុងកុង នៅពេលបានទទួលគ្រប់គ្រងហុងកុងពីដៃរបស់អង់គ្លេសនៅខែកក្កដាឆ្នាំ1790ប្រទេសចិនធ្លាប់បានសន្យាផ្តល់ពេល50ឆ្នាំដើម្បីឲ្យកោះហុងកុងរក្សារបបនយោបាយស្វ័យ័តពោលគឺប្រទេសមួយមានប្រព័ន្ធនយោបាយពីរហុងកុងមានច្បាប់មានសភាលុយហើយនឹងរដ្ឋាភិបាលដឹកនាំខុសផ្សេងពីចិនដែរគោកក៏ប៉ុន្តែនៅប្រមាណឆ្នាំចុងក្រោយនេះការលូកដៃជាបន្តរបស់ចិននៅក្នុងនយោបាយដឹកនាំរបស់ហុងកុង ជាពិសេសទៅលើសិទ្ធិសេរីភាពបញ្ចេញមតិនៅហុងកុងបានបង្កឲ្យមានការងើបតវ៉ាប្រឆាំងពីប្រជាជនហុងកុងចលនាប្រជាធិបតេយ្យដែលដឹកនាំដោយក្រុមយុវជនហុងកុងឬក៏ហៅថាក្រុមឆាត់ពណ៌លឿងត្រូវបានបង្ក្រាបបំបែកដោយហិង្សាពីសំណាក់លោកលឿងជុនយីងប្រមុខរដ្ឋាភិបាលហុងកុងដែលត្រូវអស់អាណត្តិនៅខែកក្កដាខាងមុខ
ជាមួយនឹងការជាប់ឆ្នោតរបស់លោកសៃឡែមការីដែលធ្លាប់ជាមនុស្សមានអំណាចធំទីពីររបស់រដ្ឋាភិបាលចាស់ក្រុមអ្នកប្រជាធិបតេយ្យហុងកុងបារម្ភថាហុងកុងនឹងបន្តធ្លាក់ចូលកាន់តែជ្រៅទៅក្នុងកណ្ដាប់ដៃកាន់កាប់របស់រដ្ឋអំណាចចិនជាក់ស្ដែងនៅក្រោយជាប់ឆ្នោតនៅថ្ងៃនេះលោកសៃឡែមបានប្រកាសបិទផ្លូវតវ៉ាមិនឲ្យមានការទៀមទីឯករាជ្យពីប្រទេសចិនអនាគតប្រមុខដឹកនាំថ្មីហុងកុងដែលទទួលស្គាល់ថាមានការប
ហើយនឹងសេរីភាពបញ្ចេញមតិដើម្បីធានាភាពចម្រុងចម្រើនរុងរឿងរបស់ក្រុងហុងកុងតទៅមុខទៀត នៅថ្ងៃអាទិត្យទី21ខែមីនានេះលោកប្រធានាធិបតីបារាំងហ្វ្រង់ស័រហូឡង់បានចាប់ផ្ដើមទស្សនកិច្ចមួយជុំអាស៊ីអាគ្នេយ៍រយៈពេល4ថ្ងៃនៅក្នុងប្រទេសចំនួន3នោះគឺសិង្ហបុរីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីតាំងពីឡើងកាន់តំណែងប្រធានាធិបតីនៅក្នុងឆ្នាំ2017នេះគឺជាលើកទី1ដែលលោកហូឡង់បានទៅបំពេញទស្សនកិច្ចនៅអាស៊ីអាគ្នេយ៍មុននឹងចាប់អាណត្តិនៅប្រមាណខែខាងមុខវិស័យសេដ្ឋកិច្ចនិងវិស័យការ
ន្តរាគមពីគុជគុនធីរ៉ាដោយបានបិទភ្លើងរត់ឆ្លងអស់1ម៉ោងនៅយប់ថ្ងៃសៅរ៍ម្សិលមិញទីក្រុងធំធំនៅក្នុងពិភពលោកបានចូលរួមនៅក្នុងយុទ្ធនាការមួយដែលមានឈ្មោះថា1ម៉ោងដើម្បីភពផែនដីយុទ្ធនាការនេះដែលប្រៀបផ្ដាមគំនិតឡើងដោយអង្គការការពារបរិស្ថាន WWF កាលពី10ឆ្នាំមុនបានទទួលជោគជ័យនិងធ្វើឡើងជារៀងរាល់ឆ្នាំនៅក្នុងគោលដៅបញ្ញាក់អារម្មណ៍ឲ្យគេយល់ដឹងអំពីផលប៉ះពាល់នៃការឡើងកម្ដៅផែនដីជាមួយផាជូនព័ត៌មានពិសាទីក្រុងធំធំនិងវិមានសំខាន់សំខាន់នៅក្នុងពិភពលោកបានស្គាល់ភាពងងឹតសុនសងយ៉ាងតិច5នាទីនៅយប់ថ្ងៃសៅរ៍ម្សិលមិញអគារដៃទូអេហ្វែលនៅប៉ារីពីរ៉ាមីតនៅអេហ្ស៊ីបនាឡិកាយ៉ាក់នៅទីក្រុងឡុងវិមានក្រេមឡាំងនៅមូស្គូឬក៏ខ្លោងទ្វារវិនដបូកនៅបេឡាំងទីស្នាក់ការរបស់អង្គការសហប្រជាជាតិនៅញូវយ៉កអគារពាណិជ្ជកម្មនៅតូក្យូទាំងអស់គ្នាគឺបានពន្លត់បិទភ្លើងចិញ្ចាចិញ្ចៃរបស់ខ្លួននៅម៉ោង8កន្លះយប់ម៉ោងនៅក្នុងស្រុកដើម្បីចូលរួមនៅក្នុងយុទ្ធនាការមួយឈ្មោះថា1ម៉ោងដើម្បីភពផែនដីនៅក្នុងយុទ្ធនាការ1ម៉ោងដើម្បីផែនដីដែលផ្ដុតដើមបង្កើតឡើងដោយអង្គការការពារបរិស្ថាន WWF ប្រជាជននៅក្នុងពិភពលោកត្រូវបានអំពាវនាវឲ្យចូលរួមបិទភ្លើងអគ្គិសនីរយៈពេល1ម៉ោងហើយនឹងដឹកភ្លើងទៀនជំនួសវិញដើម្បីរំលឹកពីសារៈសំខាន់នៃការចូលរួមទាំងអស់គ្នានៅក្នុងការប្រជាជនទៅនឹងការឡើងកម្ដៅនៃផែនដីនៅពេលដែលយើងចាប់ផ្ដើមដំបូងយុទ្ធនាការមួយម៉ោងដើម្បីផែនដីនៅឆ្នាំ2007យើងចង់បង្ហាញដល់ថ្នាក់ដឹកនាំរដ្ឋាភិបាលនៅក្នុងពិភពលោកឲ្យឃើញពីកង្វល់របស់ប្រជាជនស្ដីពីការប្រែប្រួលអាកាសធាតុប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំយុទ្ធនាការនេះបានទទួលការចូលរួមយ៉ាងផុសផុលមិនថាពីប្រជាជនហើយនិងរដ្ឋាភិបាលនេះគឺជាការលើកឡើងរបស់លោកដាសស៊ីដាប្រធានកម្មវិធី1ម៉ោងដើម្បីផែនដីរបស់អង្គការ WWF សម្រាប់មន្ត្រីរូបនេះបុព្វហេតុដើម្បីការពារបរិស្ថានគឺជាកត្តាកាន់តែចាំបាច់ជាពិសេសនៅក្នុងបរិបទដែលពិភពលោកសព្វថ្ងៃរងការប្រែប្រួលអាកាសធាតុមិនធ្លាប់មានពីមុនមកអ្នកជំនាញខាងបរិស្ថានបានវិតម្លៃថាការកើនឡើងនៃការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ដូចជាផ្សែងដែលបានមកពីការដុតជូនថ្មប្រេងដើម្បីផលិតថាមពលអគ្គិសនីនោះគឺជាដើមហេតុសំខាន់នៃការឡើងកម្ដៅផែនដីហើយនឹងការប្រែប្រួលអាកាសធាតុនៅប៉ុន្មានឆ្នាំចុងក្រោយនេះជាក់ស្ដែងនៅឆ្នាំ2016ត្រូវបានគេចាត់ទុកថាជាឆ្នាំដែលក្ដៅបំផុតដែលផែនដីមិនធ្លាប់ជួបប្រទះចាប់តាំងពីឆ្នាំ1880យមជ្ឈបណ្ឌិតមានអន្តរជាតិដែលនិយាយអំពីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលនៅថ្ងៃអាទិត្យនេះបានអំពាវនាវឲ្យប្រទេសសូដានីបដិសេធមិនឲ្យលោកប្រធានាធិបតីស៊ូដង់អូម៉ាអាល់បាឈៀចូលទៅក្នុងប្រទេសឬក៏ចាប់ខ្លួនគាត់តែម្ដងជំវិញការចោទប្រកាន់បកប្រកាសសង្គ្រាមនៅតំបន់ដាហ្វួរប្រសិនបើរូបលោកនេះទៅទស្សនកិច្ចនៅក្នុងប្រទេសសូដានីនៅសប្ដាហ៍ក្រោយលោកអូម៉ាអាល់បាឈៀត្រូវបានគេអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចប្រជុំកំពូលមួយរបស់សម្ព័ន្ធអារ៉ាប់ដែលធ្វើឡើងក្នុងប្រទេសសូដានីនាថ្ងៃពុធសូមបញ្ជាក់ថាលោកអូម៉ាអាល់បាឈៀត្រូវរងការចាប់ខ្លួនពីសំណាក់តុលាការអន្តរជាតិអន្តរជាតិពីបទអន្តរកម្មសង្គ្រាមប្រឆាំងទៅនឹងមនុស្សជាតិប្រឡាយពូជសាសន៍ពាក់ព័ន្ធទៅនឹងចំនួនប្រដាប់អាវុធនៅក្នុងតំបន់ដាហ្វួរប្រទេសស៊ូដង់វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកនាងជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងដែលនៅក្នុងនោះរួមមានដំបូងគឺជានីតិភាពប្រចាំថ្ងៃដែលរៀបចំដោយអេងគីមហុងនៅថ្ងៃនេះគីមហុងបានសម្ភាសន៍ជាមួយនឹងលោកសំគុណធីមីប្រធានអង្គការនិច្ចក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃគឺគុណធីរ៉ាលើកឡើងអំពីលោកហ្វ្រង់សូហូឡង់ផ្ដើមទស្សនកិច្ចមួយជុំអាស៊ីអាគ្នេយ៍មុននឹងចាប់អាណត្តិប្រធានាធិបតី
ដែលបានបង្ហាញពីការរីកចម្រើនរបស់ដូនតាខ្លួនហើយចំចាប់គឺជានីតិប្រវត្តិសាស្ត្រពិភពលោករបស់សេនីណាដែលនិយាយអំពីលោកកាលីឡេបេដានៃវិទ្យាសាស្ត្រ បណ្ដុំអង្គការសង្គមស៊ីវិលនៅក្នុងស្រុករូមមានអង្គការខំហ្វ្រែលនិងអង្គការនៃហ្វិកជាដាំបានចេញសារបាយការណ៍មួយស្ដីអំពីបញ្ហាប្រឈមនិងការគៀបសង្កត់នយោបាយដែលរារាំងស្ទះដល់លទ្ធិប្រជាធិបតេយ្យសេរីនៅក្នុងនោះរូមមានការគៀបសង្កត់ទៅលើលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតនិងកំណែទម្រង់នៅកម្ពុជាក្នុងឆ្នាំ2016លោកសំគុណធីមីប្រធានអង្គការនៃហ្វិកដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងយើងបានគូបញ្ជាក់ថាការចេញសារ
ដែលបានបញ្ជាក់ថាអង្គការទាំងនេះបារម្ភអំពីវិបត្តិនយោបាយឆ្នាំ2016ថាវាអាចជះឥទ្ធិពលដល់ការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃខាងមុខនេះតើទីនេះយើងស្ដាប់កិច្ចសម្ភាររវាងអេគីមហុងនិងលោកសំគុណធីមី ចាប់ព្រៃមន្តស្ដាប់ជាទីគ្រប់នឹងខ្ញុំក៏សូមបញ្ជាក់ផងដែរថាលោកសំគុណធីមីលោកគឺជានាយកប្រតិបត្តិអង្គការនិច្ចហ្វិចលោកសំគុណធីមីអង្គការខំប្រានិងអង្គការនិច្ចហ្វិចរួមនឹងស្ថាប័នពាក់ព័ន្ធដល់ទីទៀតកាលពីថ្ងៃសុក្របានចេញផ្សាយរបាយការណ៍មួយស្ដីពីលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតនិងកំណែទម្រង់នៃការវិជាក្នុងឆ្នាំ2016របាយការណ៍នេះរកឃើញថានៅមានបញ្ហាប្រឈមនឹងការគៀបសង្កត់នយោបាយដែលរាំងស្ទះ
ជាបន្តែកំណែទម្រង់ដែលជាចំណុចមួយដែលលើកឡើងនៅក្នុងរបាយការណ៍កំណែទម្រង់ដែលបណ្ដុំអង្គការចង់សម្ដៅនឹងគឺកំណែទម្រង់របស់រដ្ឋាភិបាលទាំងមូលឬក៏ចំណុចដែលលោកអាចជួយបញ្ជាក់បានទេចា៎ការកំណែទម្រង់ចង់និយាយថារីករដ្ឋាភិបាលគួរធានាបរិយាកាសនយោបាយនឹងឲ្យមានភាពស្ងប់ស្ងាត់កុំឲ្យមានការព្រួយបារម្ភពីការធ្វើកម្មភាពរបស់គណៈបកនយោបាយគុំសុវល
ក៏រញ្ញាបោះឆ្នោតដែរហើយក៏ទីទៅបោះឆ្នោតបាទគ្រប់គ្នាណាបាទហើយយើងចង់បានអញ្ចឹងបាទចំណុចយ៉ាងបីនេះគឺជាការចង់បានរបស់ក្រុមអង្គការសង្គមស៊ីវិលដែលទីមទីឲ្យមានការគ្រប់លទ្ធិប្រជាធិបតេយ្យដំណើរការបោះឆ្នោតប្រព្រឹត្តទៅដោយរលូននិងកំណែតម្រង់ជាដើមអត្តតើសំអាងទៅលើហេតុផលអ្វីដែរទៅដែលក្រុមអង្គការសង្គមស៊ីវិលហ៊ានអះអាងថាបរិយាកាសមានការគៀបសង្កត់នោះចា ปีมวยสามปีฟอนด์หมวยยังยืมปีฟอนด์หมวยในสามเงินวิบัติเยอะไปเงินการสมรสเสียสมัยเรียกคณะฝักเงินเยอะไปให้ต่อมาวิ่งเงินการคือสาวสมัครกรรมสมัยที่ฉบับคณะฝักเยอะไปนั้นยังเงินคิดทางประเทศการต่างๆยังยังคิดดินไทยยังสะดวกประตูท่ายังยังฝากการ การฟังฟอร์ดตำนานการบอชนาวโดยใช้เงินยึดตัวนะมีจิ้มมวยที่ไอ้เนี่ยบอชนาวมีการปลอมเชิญที่ที่สังเกตการณ์ไอ้ที่ใบที่คุ้มจิ้มมวยมีการควบคู่กับรอมนั้นโครงการที่เราเสนอเกิดการโจรมึงตำนานการบอชนาวนะในทางเนี่ยสังเกตการณ์ก็มือแท้ใช้เชื่อสังเกตการณ์ที่อภิอภิบาลเลยยังสรุปเลยโดย อันจังมีในท่าสมัยบรรดาองค์การสังคมสิเวอร์เมื่อเคยมุ่นรู้จะให้ท่าปะยาการในการบัญชาทางมุกนึงมีเพียบตามตั้งมันทายจังผู้ไอ้บัตรตามภาษาบาลีโลกบาลเลือกหลังท่ากรมเนี่ยสังเกตการ์มีการโปรยบรมเตห์บัพเพ็ตทิพย์การพิจารณาเมื่อมันทายจังลูกจะให้บ้านกาคอนกาได้ยิงเพื่อการพิจารณาเนี่ยนั้นยิงมีการโปรยบรมที่อัตยาการนำสามสายสามปีก่อนแบบวิ ปัญหายิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยปัญหายิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปีปอนด์ดับป่วยสันตายยิ่งเกิดมาคลองสามนี้สามปี
លោកសំគុណធីមីបើតាមរបាយការណ៍ដែលមានកម្រាស់ចិត្ត40%នេះគឺចង់ឲ្យរដ្ឋាភិបាលគណៈបញ្ញយោបាយនិងសហគមន៍អន្តរជាតិនឹងត្រូវបន្តកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននៅក្នុងការដោះស្រាយបញ្ហាប្រឈមទាំងនោះដើម្បីឈានទៅរកកំណែទម្រង់ប្រជាធិបតេយ្យសេរីពហុបកប្រែអត្ថន័យនិងការបោះឆ្នោតដល់ពិតប្រាកដមួយស្របតាមរដ្ឋធម្មនុញ្ញនិងគោលនយោបាយសិទ្ធិមនុស្សអន្តរជាតិចំណុចនេះថាតើអ្នកពាក់ព័ន្ធដែលបានអង្គ
ban thưa cả chúc và chúng mời tu ông ca ca tu đây đang ông ca ông ca tiếp đây thưa cả từ lời chia sẻ sai nắng hay tăng thì dự ấn riêng bạn thưa cả chúc và chúng mỗi khi hay riêng đi chăm chia tầm lá ca môi ở miền tầm lá ca ហើយអង្គការអន្តរជាតិក៏បានមានគម្រោងពង្រីអ្នកសិក្សារបស់ខ្លួនខ្លមើលលើដំណើរការបោះឆ្នោតដែរហើយនឹងខ្លមើលដំណើរការទាំងអស់ពីគេនឹងស្អីហើយដើម្បីជួយដល់ដំណើរការដែលយើងចង់បានដូចជាការបោះឆ្នោតដែរប្រយោជន៍ផងនឹងយើងធ្វើរៀបចំ ជាថាបនវត្តការពុទ្ធនេះហើយចំណុចដែលលោកលើកឡើងមុននេះតិចគឺជាការត្រៀមខ្លួនរួចហើយសម្រាប់ដៃគូអន្តរជាតិទាំងអស់នឹងរួមនឹងអង្គការសង្គមស៊ីវិលរបស់លោកផងដែរបន្ថែមចឹងចា៎ហើយហើយយើងបានជួបប្រជុំគ្នាថ្ងៃមុនហើយនៅសានទេចា៎មែនតើលោកសំគុណធមីការបោះឆ្នោតក៏ដូចជាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់បាំងដល់តាពីខែទៀតឯណោះប៉ុន្តែសម្រាប់បំណងអង្គការសង្គមស៊ីវិលបានចេញរបាយការណ៍របស់ខ្លួនបង្ហាញពីការព្
chơi thường nhiên
ក្បួនខានយើងគឺលើច្បាប់លើបរិយាកាសនយោបាយយើងចង់ឲ្យមានការកែស្រួលឲ្យវាធ្វើសារឡើងដើម្បីជាត្រូវការបោះឆ្នោតដោយស្រីយុទ្ធសាស្ត្រនៅថ្ងៃបោះឆ្នោតនៅថ្ងៃរាប់ឆ្នោតហ្នឹងបាទចឹងហើយបានយើងសម្ដែងការព្រួយបារម្ភទុកជាមុនណាបាទមានន័យថាបើយើងព្រួយបារម្ភមុនវានឹងទទួលបានលទ្ធផលល្អឬក៏យ៉ាងម៉េចលោកសំគុណទេមីចា ការពួនក្រមនេះយើងបានការពួនក្រមនេះយើងចង់បញ្ចេញខន្តិការដើម្បីឲ្យហាក់គុំមកដាក់ជួយហាក់ការឲ្យជួយខ្លមើលលើសំណើការហ្នឹងដើម្បីឲ្យគេដឹងថាយើងមានកង្វល់ដូច្នេះយើងលើកកង្វល់ហ្នឹងទៅដាក់ឲ្យហាក់គុំមកដាក់ជាទីរីរដ្ឋាភិបាលក៏ដោយទីគណៈកម្មការជាទីសាស្ត្រវិទ្យាស្នើក៏ដោយសូមឲ្យគាត់ជាយើងធ្វើ ការអាយអេរីជាបោះគាត់តាមច្បាប់របស់ខ្សែច្បាប់ស្វាភិការបកការនេះសុខសេចក្តីរបស់បាទដោយសារតអស់ពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយលោកសំគុណធីមីតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលាលោកចា៎ កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាលកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញពីភាព
ជីវៈសិក្សានៅ CUS សហគមន៍សារីរៀងខ្មែរលោកបណ្ណាផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខ 0779 297 234 និង 012 334 នៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំថ្ងៃរបស់យើងនៅល្ងាចនេះយើងនឹងនិយាយអំពីលោកហ្វ្រង់ស័រឡង់ផ្ដើមទស្សនកិច្ចមួយជុំនៅអាស៊ីអាគ្នេយ៍មុននឹងលោកចាប់អាណត្តិប្រធាននីតិប្តីនីខែឧសភាខាងមុខនេះហើយយើងមានបទអន្តរាគមន៍ពីគុណធីរាជំរាបសួរគុណធីរាសួស្ដីមូនីកាគុណធីរាអ្វីទៅគឺជាកម្មវិធីនៃដំណើរទស្សនកិច្ចរបស់លោកប្រមុខរដ្ឋបារាំង ហ៊ុនឡុងនៅក្នុងតំបន់គុនធីរ៉ាមូនីកាប្រភពព័ត៌មានពីវិមានប្រធាននៃតំបន់បារាំងអេលីសេដឹងថានៅក្នុងដំណើរទស្សនកិច្ចមួយជុំអាស៊ីអាគ្នេយ៍រយៈពេល4ថ្ងៃលោកហ្វ្រង់ស័រហ៊ុនឡុងទៅប្រទេសសិង្ហបុរីរយៈពេល2ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃអាទិត្យនេះដល់ថ្ងៃច័ន្ទស្អែកបន្ទាប់មកលោកហ្វ្រង់ឡុងនឹងបន្តដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីនៅថ្ងៃអង្គារទី28នឹងបញ្ចប់ទស្សនកិច
ជាទស្សនកិច្ចលើកទី1ដែលមានប្រមុខរដ្ឋបារាំងម្នាក់លោកហ្វ្រង់សัวមីតេរ៉ង់ក្នុងឆ្នាំ1931ដូច្នេះគេអាចនិយាយបានថានេះជាលើកទី1ដែលមានប្រមុខរដ្ឋបារាំងម្នាក់លោកហ្វ្រង់សัวហូឡង់បានទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសទាំង3ពេលនេះម្យ៉ាងទៀតនេះក៏ជាទស្សនកិច្ចលើកទី1នឹងប្រហែលជាលើកចុងក្រោយរបស់លោកហូឡង់នៅអាស៊ីអាគ្នេយ៍មុននឹងចាប់អាណត្តិនៅប៉ុន្មានខែខាងមុខសូមជម្រាបជូនថាតាំងពីឡើ
ហើយក៏មានហេតុផលអ្វីផ្សេងគុណធីរ៉ា
មនីការគេអាចសួរបញ្ច្រាស់ទៅវិញថាតើមានប្រទេសប្រចាំលោកណាមួយដែលមិនអោយតម្លៃនៅអាស៊ីឬមួយមិនចង់ចែកចូវជាមួយអាស៊ីពិសេសនៅក្នុងបរិបទសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នពិតណាស់ដំណើរទស្សនកិច្ចរបស់លោកប្រមុខរដ្ឋបាលរងហូឡង់នៅអាស៊ីពិសេសនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ចំនួន3គឺសិង្ហបុរីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីពេលនេះហាក់ដូចជាយឺតយ៉ាវបន្តិចបើធៀបនឹងការកាន់តម្លៃរបស់លោកហ
ក៏បានយកចិត្តទុកដាក់ចំពោះអាស៊ីនោះទេព្រោះថាលោកហូឡង់ក៏ធ្លាប់បានទៅទស្សនកិច្ចនៅវៀតណាមក្នុងខែមេសាឆ្នាំទៅមិញដែរម្យ៉ាងទៀតក្រៅពីទស្សនកិច្ចរបស់ប្រមុខរដ្ឋបារាំងពេលនេះក៏មានទស្សនកិច្ចរបស់ថ្នាក់ដឹកនាំបារាំងផ្សេងទៀតជាច្រើននៅអាស៊ីនាពេលកន្លងមកក្នុងអាណត្តិរបស់លោកហូឡង់គ្រាន់តែថាសម្រាប់រូបលោកហូឡង់ផ្ទាល់ លោកមានកម្មវិធីអាទិភាពអន្តរជាតិផ្សេងទៀតដែលត្រូវបំពេញរួមទាំងបញ្ហាផ្ទៃក្នុងរបស់បារាំងខ្លួនឯងផងដូច្នេះដំណើរទៅកាន់អាស៊ីអាគ្នេយ៍របស់លោកហូឡង់ពេលនេះពិតជាមិនយឺតពេលទេព្រោះអាស៊ីអាគ្នេយ៍ទទួលបានកំណើនសេដ្ឋកិច្ចជាមធ្យមប្រចាំឆ្នាំចំនួន 5,000,000,000 ដុល្លារអាមេរិកាគុនធារ៉ាមានប្រទេសអាស៊ីអាគ្នេយ៍ចំនួន3ដែលលោកហូឡង់ទៅទស្សនកិច្ចនោះគឺសិង្ហបុរីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីហេតុអីបានជាលោកហូឡង់ជ្រើសយកតែ3ប្រទេសនេះអញ្ចឹងគុនធារ៉ា មូលិកាដំបងគួរបញ្ជាក់ជូនថាក្នុងចំណោមប្រទេសទាំងបីនេះសិង្ហបុរីជាប្រទេសដែលលោកហូឡង់ត្រូវបំពេញទស្សនកិច្ចរយៈពេលពីរថ្ងៃចំណែកប្រទេសពីរទៀតគឺម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីតែមួយថ្ងៃប៉ុណ្ណោះសិង្ហបុរីព្រោះជាប្រទេសទីតាំងបច្ចេកវិទ្យា ហេរ៉ាញ់វត្ថុនិងពាណិជ្ជកម្មដ៏ធំនិងដ៏សំខាន់ជាងគេនៅក្នុងតំបន់ចូលគំពេញថាសប្តាហ៍នេះមានក្រុមហ៊ុននិងរោងចក្រសហគ្រាសបារាំងចំនួន700កំពុងបោះទីតាំងលើទឹកដីសិង្ហបុរីក្នុងនោះមានក្រុមហ៊ុនកែច្នៃនិងស្រាវជ្រាវផ្នែកបច្ចេកវិទ្យាចំនួន100ក្រុមហ៊ុនបើនិយាយពីទំនាក់ទំនងពាណិជ្ជកម្មវិញសិង្ហបុរីជាដៃគូទី1របស់បារាំងនៅអាស៊ីអាគ្នេយ៍ដែលទំហំទឹកប្រាក់នេះក៏ដោះដូរពាណិជ្ជក
ដែលនាំទៅជាមួយនៅប្រធានក្រុមហ៊ុនបារាំងតូចធំគឺបន្តរក្សានិងពង្រឹងបន្ថែមដៃគូពាណិជ្ជកម្មនៅក្នុងប្រទេសម៉ាឡេស៊ីប្រធានបទអធិភាពរបស់លោកហូឡុងគឺវិស័យការពារដែលម៉ាឡេស៊ីធ្លាប់ជាអធិធិជនទិញនាវាមួយទឹកនិងយន្តហោះដឹកជញ្ជូនបារាំង Airbus ប្រភេទ A400M ในขณะการวัดตำแหน่งลูกโฮลองเป็นนิตย์ปารังหนึ่งเพียเยี่ยมลูกบันไทยในเนียเวียมุตตะพิเศษเพียเยี่ยมลูกจุดหอจับบังราฟาลแต่เอาตัวปากกามาลีซีจำในในอินโดนีเซียได้เชี่ยประเทศจงเกล้าอาทิเพียบระบอบลูกโฮลองคือประดาวสำคัญหรือการอภิวัตขนมวิสัยสมมติได้บารังเมียนสังเคมหนึ่งตัวบ้านในกิจสัญญาขนมภายในตะกินจูนหนึ่งการสร้างซ่องกำปองแพ้รวมแจ้งขนมวิสัยเตสิจอพองส้มจุ่มเรียบจุนทาอินโดนีเซียเชี่ยประเทศได้เมียนจำนวนปวดรัดจานจึงเกิดถล่มดับตีบนขนมลูกหน
phục lục thất nước nông đai rồi bóng lốt nhẹ. Bót Yoga អង្គវត្តជាទ្រព្យសម្បត្តិមហាសាលមិនអាចកាត់ថ្លៃបានដែលដូនតាខ្មែរបានបន្សល់ទុកនិងបានកំពុងតែទាក់ទាញអ្នកទេសចរបរទេសរាប់ម៉ឺនចូលមកទស្សនាតែពលរដ្ឋនៅជិតអង្គវត្តខ្លះបានត្អូញត្អែរថាពួកគាត់មិនសូវជាបានទទួលផលពីប្រាសាទអង្គវត្តនោះទេកសិករខ្លះមិនអាចលក់កសិផលនៅជិតអង្គបានចំណែកចំណូលពីប្រាសាទអង្គពលរដ្ឋមិនដឹងថារដ្ឋយកទៅធ្វើអ្វីខ្លះនោះទេតើតានេះយើងស្ដាប់បទយកការរបស់អឹមណាវិន ចំនួនអ្នកចូលមកទស្សនាប្រាសាទអង្គរវត្តរបស់ខ្មែរកាន់តែច្រើនឡើងហើយប្រាក់ចំណូលកាន់តែខ្ពស់នៅក្នុងរយៈពេលចុងក្រោយនេះនៅពេលដែលតម្លៃសំបុត្រចូលទស្សនាប្រាសាទអង្គរវត្តសម្រាប់ភ្ញៀវទេសចររបរទេសត្រូវបានរដ្ឋាភិបាលដំឡើងថ្លៃដល់37ពីរដុល្លារ
សម្រាប់ការទស្សនៈមួយថ្ងៃនោះការឡើងថ្លៃសម្បត្តិដែលបានដំណើរការជាមួយឆ្នាំមកហើយនោះគឺពិតណាស់បានបង្ហាញឲ្យឃើញថាប្រាក់ចំណូលពីប្រាសាទបុរាណខ្មែរកាន់តែច្រើនឡើងដែលជាមោទនភាពរបស់ខ្មែរដូនចាស់ម្នាក់នៅរស់នៅមិនឆ្ងាយពីប្រាសាទអង្គរវត្តគាត់បានដឹងថាប្រាសាទបុរាណដូនតារបស់គាត់មិនសល់ទុកឲ្យនោះគឺពិតជាបានទាក់ទាញភ្ញៀវទេសចរច្រើនណាស់មកទស្សនាកម្ពុជាហើយប្រាក់ចំណូលក៏បានកើនឡើងដែរក៏ប៉
ແມ່ນລູກລອບລຽນຈາເປົ້າຖ້າໂດຍຊິພຽບຊິຊົນແນ່ກາເນາະຕາແນ່ກາຕາຈົກຈາເນາະຕາກາໂດຍຖານະໂດຍຖາໂດຍຖາກິມຽນຈະຕາມຽນເລງລູກບຽງລູກເພິ່ງຈະເລງໄຟແນ່ກາຈະຕາກາຈົກລູກສະໝໍລູກຈົນລູກຈະຕາຈົກໂຕນີ້ຍົມຈະຮຽບປັບຫມួយປິດ បច្ចុប្បន្នយើងផងមួយអើយកូនដែលទៅនៅរស់ទីឈ្មោះស្រុកទីណាបច្ចុប្បន្នដែលជាអ្នកក្រីក្រនៅចំងាយជាងដប់គីឡូម៉ែត្រពីប្រាសាទអង្គរវត្តពួកគាត់រស់អាស្រ័យនឹងការធ្វើស្រែចម្ការនឹងការកែច្នៃអនុផលព្រៃឈើធ្វើជាសម្ភារៈប្រើប្រាស់លក់អ្នកស្រីម៉ាន់ចော့ដែលមានវ័យចាស់ជរាទៅហើយគាត់នៅតែចូលព្រៃកាប់វល្លិ៍ផ្ដៅល្ពាក់មកធ្វើជារបស់លក់ដដែលនៅពេលដែលកូនរបស់គាត់ចំនួន 7 เนี่ยบำราตามផ្ទះនៅក្នុងទីរួមខេត្តសៀមរាបមានកូនស្រែមួយដែលក្រានបេរគ្រូហើយធ្វើមុខលបាដោយថាយើងទៅព្រៃទៅផ្សាយណាកាត់ស្អាវបោចលាពាក់យកមកស្បាញ់ជាលយកមកធ្វើជាបង្គីស្បាញ់ណាយកទៅលក់ដែលលក់នៅផ្សារលើ កាលពីខែកុម្ភៈកន្លងមកនេះមានការផ្សព្វផ្សាយអង្ដឹងថាអ្នកទេសចរបរទេសដែលបានចូលមកទស្សនាប្រាសាទអង្គរវត្តមានចំនួន 2,000 កន្លះដែលបានផ្ដល់ប្រាក់ចំណូលប្រមាណជា 12 លានដុល្លារជាចំណូលដែលបានកើនឡើងជាងឆ្នាំ 2006នៅក្នុងខែដូចគ្នានោះនៅមុខប្រាសាទអង្គរវត្តនិងតាមប្រាសាទនានាគេសង្កេតឃើញថាមានសេវាលក់អាហារ លោកវត្ថុអនុសាវរីយ៍ព្រមទៀតបំរើដល់អ្នកទេសចរអាចមានមុខលបាអីទេអ្នកស្រីបានចောက်បានយល់ថាអ្នកអាចប្រកបរបរជីវកម្មនៅក្នុងបរិវេណរមណីយដ្ឋានប្រាសាទអង្គរបានលុះត្រាតែអ្នកមានប្រាក់ច្រើនអ្នកក្រីក្រមិនអាចបើកតូបលក់បាននោះទេដោយសារតែមានការចំណាយនានាខ្ពស់ថាមុខលបាអង្គរនោះគឺអាចតែមានដើមទុនច្រើន ដែលអាចមានដើមទុនច្រើនមិនអាចយើងទៅចាប់មុខលបនោះរស់ស៊ីបាននៅពេលដែលម្ចាស់អង្គរក្រីក្រមិនអាចទាញយកផលពីប្រាសាទអង្គរវត្តតាមរយៈអ្នកទេសចរបានតើពួកគាត់ប្រកបរបរអ្វីចិញ្ចឹមជីវិតដូនចាស់ដែលមានរាងស្ដើងស្គមនិយាយថាមិនថាកូនគាត់កូនគេនោះទេនៅពេលដែលគ្មានដើមទុនរកស៊ីនៅក្នុងស្រុកបាន គឺនាំគ្នាធ្វើចំណាក់ស្រុកសប្តាហ៍នេះដោយថាណាគេមានកូនដោយថាច្រើនទៅក៏មានមុខរបរដោយថាគេធ្វើការសំណង់ការខ្លះណាធ្វើការសំណង់ទៅខ្លះទៅក៏ទៅរោស៊ីស្រុកថៃឲ្យទៅណាចាទៅឆ្ងាយឆ្ងាយណាទៅច្រើនមកវាក់មកវាក់ទៅក៏ដល់ចាប់ពីការងារឲ្យនោះទៅមកស្រុកមកស្រែវិញទៅក៏ខ្លះទៅក៏អត់ទៅវិញណាមានវ័យជាង 40 ឆ្នាំស្ត្រីម្នាក់ទៀតមានមុខរបរលក់ពោតស្ងោរតាមកង់ជាប្រចាំថ្ងៃ គាត់បានធាក់កង់ពីភូមិរបស់គាត់ក្នុងចម្ងាយផ្លូវជាង10 គីឡូម៉ែត្រដើម្បីយកពោតស្ងោរទៅលក់នៅតាមប្រាសាទបុរាណដែលមានអ្នកទេសចរច្រើននោះក៏ប៉ុន្តែគាត់បាននិយាយថាមន្ត្រីអាជ្ញាធរអប្សរាមិនអនុញ្ញាតឲ្យគាត់ចូលលក់ពោតស្ងោរនៅជិតប្រាសាទជិតអ្នកទេសចរនោះទេនៅលក់នៅប្រាសាទអត់បានទេបានតែជិះដូចតែស្នងចេះគាត់ថយទៅក្រោយចុះបើមនុស្សនៅគៀនស្នងឲ្យទៅលក់តែក្រោយលក់មិនដាច់ជុំមួយសុវ័យចិត្តទេ ដែលស្បាយចិត្តអីបើលក់អត់ដាច់នោះនៅកន្លែងណាលក់អត់បានណានៅប្រាសាទបយ៉ន់នៅតាមប្រខណ្ឌថ្ងៃគេអត់ឲ្យចូលផងហើយប្រាសាទអង្គរវត្តសាទអង្គរវត្តខ្ញុំអត់ដែលបានទៅគេថាជាយ៉ាត់ដែរអប្សរាដេញក៏គ្រឹកដែរអញ្ញាធោអប្សរាដេញណាចាឲ្យកូនចៅអ្នកអង្គរទៅលក់នៅគេអត់ដាច់ផងអត់បានមុនបោះឆ្នោតអញ្ចេះជីតបោះឆ្នោតអញ្ចេះគេអនុគ្រោះឲ្យខ្លះបើមិនតែបោះឆ្នោតរួច អត់តែគៀនថ្នល់គឺថាបើមិនឈប់អត់បានចាប់យកទុកពោតគ្នាវិញងាយទៅប៉ះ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 បានចាប់យកទុកពោតគ្
ស្ត្រីអ្នកលក់ពោតនិយាយថាប្រសិនជាអញ្ញាធិអប្សរាបើទូលាយឲ្យគាត់រកស៊ីជាមួយនឹងអ្នកទេសចរដែលបានទៅទស្សនាប្រាសាទអង្គរវត្តនោះជីវភាពបរិវត្តនឹងបានប្រសើរឡើងចាបើបានឃ្លាវទិញខ្លៅឲ្យខ្លះទៅក៏បានច្រើនទៅបើថ្ងៃណាទៅក៏បានដប់ម៉ឺនទៅចូលបើក្នុងភូមិនេះដឹងតែពោតទាំងអស់គ្នាឯងគូតែរួចស្រើទៅអត់មានមុខរបស់អីទេមានតែពោតលក់ទៅចាទៅទៅណា ដែលដឹងទៅទូទានដំណងមានការលំបាកដោយជាការរៀបរាប់ពីខាងលើក៏ប៉ុន្តែក្រុមយុវជនបាននិយាយថាដោយសារតែអង្គរវត្តកំពុងតាក់ទាញអ្នកទេសចរច្រើនឡើងច្រើនឡើងបានធ្វើឲ្យឧស្សាហកម្មសន្តាគារនិងអាហារមានការរីកចម្រើនឧស្សាហកម្មនេះបានកំពុងផ្ដល់ការងារយ៉ាងច្រើនដល់យុវជនបើទោះបីឪពុកម្ដាយរបស់គេពិបាកនឹងប្រកបរបរតូចតាចនៅមុខអង្គរដោយជាការលក់ពោតស្ងោជាដើមនោះក្តី សូមស្ដាប់ការរៀបរាប់របស់បុគ្គលិកនៅក្នុងសន្តាគារធំមួយនៅលើទឹកដីអង្គរនេះសន្តាគារទេសនាហើយនឹងបុគ្គលិកបើកច្រើនទៅគម្លាតនៃការងារនឹងអត់បាទអត់ពិបាកនឹងរោទេបងតាមធម្មតាប្រាក់ខែមិនទៀតជាង 100%ដូចជាសវិឆ័យដូចជាទីច្រើនទៀតបងអានឹងអាចតែសម្រាប់សន្តាគារធំៗដូចបងឬក៏សន្តាគារកម្រិតទាបអីគេអាចចាត់ទៅនោះទៀតតាមធម្មតាកម្រិតទាបក៏អាចនិយាយទៅគឺលំដាប់ស្មើគ្នាតែម្ដងមិនថាទូនឬក៏ធំទេបងតាមធម្មតាឥឡូវពួកអ្នកជាប់បញ្ញាអត់សូវធ្វើការហ្មងតាមមិនតែចរច្រើនតែជាប់សាលាអីបច្ចេកទេសដូចជាសាលាទេសចរពលរដ្ឋឬក៏សាលាបាយអីជាប់វិញវគ្គអាចបដោះបដាខ្លីៗក្នុងរយៈពេលមួយឆ្នាំអីគេមានការងារ ព្រៀងព្រៀងចម្រងក្រៅពីការដែលមិនអាចចូលទៅរកស៊ីនៅក្នុងតំបន់ប្រាសាទនៃដូនតាគាត់បានបន្សល់ទុកបរិវត្តនៃខេត្តសៀមរាបខ្លះទៀតក៏មិនបានដឹងថាប្រាក់ចំណូលពីប្រាសាទអង្គរវត្តត្រូវបានគេយកទៅប្រើប្រាស់លើផ្នែកអ្វីខ្លះក្នុងការលើកកម្ពស់ជីវភាពអ្នកស្រុកនោះដែរអាជ្ញាធរអប្សរាតែងតែប្រកាសពីចំនួនអ្នកទេសចរនិងប្រាក់ចំណូលបានមកពីការចូលទស្សនាប្រាសាទជាប្រចាំខែ ឬប្រចាំឆ្នាំនេះពេលកន្លងមកតែបរិវត្តនៃខេត្តសៀមរាបខ្លះបាននិយាយថាគេមិនអនុញ្ញាតឲ្យគាត់ចូលទៅរកស៊ីនៅក្នុងបរិវេណអង្គរវត្តផងដូច្នេះគាត់ក៏មិនសង្ឃឹមថាប្រាក់ចំណូលបានពីអង្គរវត្តនេះគេយកមកលើកម្ពស់ជីវភាពរបស់គាត់នោះដែរដឹងដែរប៉ុន្តែដូចមិនមានជួយដល់ភូមិថាសមុទ្រលុយលក់សមុទ្រនោះមកជួយភូមិដូចមិនដែរមានបើសូម្បីតែលក់រញើឈាមខ្លួនយើងផងអត់បានផងត្រឹមគេជួយឲ្យវិញទៅមិនមានមានតែអត់ទៅ
ไอ้บักแม่เบอร์ตักแม่งโกโรซีขนมโกนติ่งติ่งอัดบานพอง ແລະនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:30នាទីលោកអ្នកនាងស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកនៃកម្មវិធីដំបូងជាកម្មវិធី